ជនជាទីមេត្រីខណៈនេះសូមអញ្ជើញតាមដានទេសនានៅការផ្សាយផ្ទាល់ព័ត៌មានរបស់ទូរទស្សន៍បាយ័នបាទជាដំបូងសូមអញ្ជើញតាមដានទេសនានៅព័ត៌មានក្នុងប្រទេសបាទសម្រាប់ព័ត៌មានក្នុងប្រទេសជាដំបូងគឺនាយប្រឹកមីនីសម្ដេចតេជោហ៊ុនសែនបានអញ្ជើញជាអធិបតីភាពដល់ខ្ពង់ខ្ពស់បាទក្នុងពិធីចុះហត្ថលេខាទទួលកម្ចីដែលមានការប្រាក់ទាបពីសាធារណរដ្ឋកូរ៉េចំនួន 200 លានដុល្លារអាមេរិកនេះគឺជាអនុទានដែលមានការប្រាក់ទាបសម្រាប់ឆ្នាំ2013ដល់ឆ្នាំ2016របៀបរដ្ឋាភិបាលកូរ៉េនិងប្រតិជានៃអាជ្ញាកម្ពុជាមានតែប្រាក់ចំនួន 200 លានដុល្លារអាមេរិកត្រូវបានចោទប្រកាន់នាយប្រតិភ្នាក់ទីដប់ខេត្តកាកាដានៅទីស្តីការក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិក្រមអធិបតីភាពដល់ខ្ពង់ខ្ពស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយរដ្ឋមន្ត្រីនៃប្រតិជានៃអាជ្ញាកម្ពុជា កិច្ចព្រមព្រៀងនេះត្រូវបានចុះទៅលេខារវាងឯកឧត្តមឧបនាយករដ្ឋមន្ត្រីហៅដំហងរដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនិងឯកឧត្តមគឹមហាន់ស៊ូអាយកៈរដ្ឋទូតនៃសាធារណរដ្ឋកូរ៉េប្រចាំនៅកម្ពុជាតាមប្រពន្ធមានពីឯកឧត្តមកុយគួងអ្នកនាំពាក្យក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិបានដឹងថាកិច្ចព្រមព្រៀងក្របខ័ណ្ឌស្តីពីអនុទានសម្រាប់ឆ្នាំ2013ដល់ឆ្នាំ2016រវាងរដ្ឋាភិ
ចាប់ពីតាខ្មៅទៅអូចំបក់ក្នុងខេត្តតាកែវនិងផ្លូវជាតិលេខ 22ពីអូចំបក់ទៅអង្គតាសោមគម្រោងទី2គឺគម្រោងធ្វើឲ្យប្រសាឡើងវិញនៅផ្លូវជាតិលេខ 48ដែលភ្ជាប់ពីស្រះអំបើទៅខេត្តកោះកុងប្រវែង 150គីឡូម៉ែត្រគម្រោងទី3គឺគម្រោងអភិវឌ្ឍទំនប់ពហុបំណងស្ទឹងដូនត្រីនៅចន្លោះខេត្តបាត់ដំបងនិងខេត្តពោធិ៍សាត់ គម្រោងទី4គឺគម្រោងធ្វើឲ្យប្រសាឡើងវិញនៅផ្លូវជនបទជំហានទី2នៅខេត្តចំនួន9គឺខេត្តកំពង់ចាមកំពង់ធំសៀមរាបបន្ទាយមានជ័យបាត់ដំបងពោធិ៍សាត់កំពង់ឆ្នាំងកំពង់ស្ពឺនិងខេត្តតាកែវតាំងនាមអរិយរដ្ឋាភិបាលនិងតាំងនាមសម្តេចតេជោហ៊ុនសែនឯកឧត្តមឧបនាយករដ្ឋមន្ត្រីបរទេសនិងសហប្រតិបត្តិការអន្តរជាតិបានថ្លែងអំណរគុណដល់ជ្រាលជ្រៅចំពោះរដ្ឋាភិបាល និងប្រជាជននៅសាធារណរដ្ឋកូរ៉េដែលបានផ្ដល់អនុទានក្នុងជំនួយនានាសម្រាប់ការអភិវឌ្ឍសេដ្ឋកិច្ចសង្គមកាត់បន្ថយភាពក្រីក្រជាពិសេសការអភិវឌ្ឍផ្នែកហេដ្ឋារចនាសម្ព័ន្ធទឹកផ្លូវភ្លើងមនុស្សជាដើមលោកបានបញ្ជាក់ថាការពីដើមឆ្នាំ2013នេះដែរគឺការពីថ្ងៃទី3ខែមិថុនាកន្លងទៅកម្ពុជានិងកូរ៉េបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងក្របខ័ណ្ឌស្ដីពីឥណទានឥតសំណងសម្រាប់ឆ្នាំ2013មានទឹកប្រាក់ចំនួន 17កិច្ចសន្យាមួយលានដុល្លារអាមេរិកដែលអនុវត្តទៅលើគម្រោងចំនួន3ទី1គឺគម្រោងកែលម្អបន្ថែមនៅអគារមិត្តភាពកម្ពុជាកូរ៉េស្ថិតនៅក្នុងមន្ទីរពេទ្យកុមារជាតិគម្រោងទី2គឺគម្រោងបង្កើតមជ្ឈមណ្ឌលបណ្ដុះបណ្ដាលអាកាសចរស៊ីវិលនៅកម្ពុជានិងគម្រោងទី3គឺគម្រោងរៀបចំការអប់រំបច្ចេកទេសនៅកម្រិតមធ្យមសិក្សា ឆ្លើយទៅនឹងសំណួររបស់អ្នកព័ត៌មានជាតិអន្តរជាតិតេតឹងទៅនឹងការបោះឆ្នោតនៅកម្ពុជាដែលថាគ្មានវត្តមានរបស់មេបកប្រឆាំងលោកសំរង្ស៊ីយ៉ាងណាយ៉ាងណានោះអាយដាំកុយគូបានបញ្ជាក់ថាសាវនាការថ្មីៗនេះដោយសមាជិកសភាសហរដ្ឋអាមេរិកចំនួន2នាក់3នាក់នោះគឺជាសិទ្ធិបុគ្គលរបស់សមាជិកសភាសហរដ្ឋអាមេរិកចំនួន2 3នាក់នោះតែប៉ុណ្ណោះសមាជិកសភាអាមេរិកម្នាក់ 2នាក់នោះគឺគាត់គ្មានសិទ្ធិអ្វីទាំងអស់មកកំណ
ដោយឆ្នាំសមាជិកសភាអាមេរិកមួយរូបពីររូបនោះគឺមិនមែនតំណាងអនុយោបាយសរដ្ឋអាមេរិកទាំងមូលទេហើយសមាជិកសភាមួយរូបពីររូបនេះក៏គ្មានសិទ្ធិអ្វីទាំងអស់មកកំណត់ជោគវាសនាដល់ប្រទេសកម្ពុជាយើងដែរហើយជំហររបស់រដ្ឋាភិបាលតេតឹងទៅនឹងការចូលស្រុកឬមិនចូលស្រុករបស់លោកសំរង្ស៊ីនោះរដ្ឋាភិបាលគឺនៅតែប្រកាន់ជំហររគោរពនិងអនុវត្តតាមច្បាប់ផ្ទៃក្នុងរបស់កម្ពុជា ប្រទេសប៉ាគីស្ថានមានការចាប់អារម្មណ៍វីដេអូនៅកម្ពុជាលើវិស័យប្រតិកម្មផ្នែកកាត់ដេរនិងបង្កើនឱកាសវីដេអូទុនវិស័យកសិកម្មនិងការផលិតថ្នាំពេទ្យអាយដាំសុកអានអូប៉ានៃរដ្ឋមន្ត្រីរដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីបានអនុញ្ញាតឲ្យអាយដាំអាមចាត់អេលីសើអាយកៈរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពនៃសាធារណរដ្ឋអ៊ីស្លាមប៉ាគីស្ថានប្រចាំប្រើរាជាណាចក្រកម្ពុជាចូលជួបសម្ដែងការគួរ
ប្រទេសទាំងពីរកម្ពុជានិងប៉ាគីស្ថានមានទំនាក់ទំនងល្អនិងកិត្តិកម្មបង្កើតឱកាសវិនិយោគទុនផ្នែកពាណិជ្ជកម្មរវាងប្រទេសទាំងពីរឲ្យមានភាពជឿនលឿនទៅមុខ អាយដាម អាមជាត់អាលីសើអាយ៉ាកែរ៉តាតូតបានមានប្រសាសន៍ថាប្រទេសប៉ាគីស្ថានមានការចាប់អារម្មណ៍វិនិយោគនៅកម្ពុជា
ប្រទេសប៉ាគីស្ថានមានសក្តានុពលលើវិស័យកសិកម្មសម្រាប់ការនាំចេញ ហើយប្រទេសប៉ាគីស្ថានក៏មានចំណាយមកពិសោធន៍ល្អខាងផលិតថ្នាំពេទ្យដូច្នេះប្រទេសប៉ាគីស្ថានចង់ឲ្យមានកិច្ចសហប្រតិបត្តិការល្អលើការផលិតថ្នាំពេទ្យនេះសូមបញ្ជាក់ថាការពីឆ្នាំ2011ការនាំទំនិញមកពីប្រទេសប៉ាគីស្ថានចូលកម្ពុជាមានទឹកប្រាក់ចំនួនជាង15លានដុល្លារអាមេរិកនៅឆ្នាំ2012មានចំនួនជាង120លានដុល្លារអាមេរិកក្នុង6ខែដើមឆ្នាំ2013នេះមានចំនួន12លានដុល្លារអាមេរិក ចំណែកការនាំទំនិញចេញពីកម្ពុជាទៅប៉ាគីស្ថាននៅឆ្នាំ2011មានចំនួន268ពាន់ដុល្លារនៅឆ្នាំ2012មានចំនួន186ពាន់ដុល្លារក្នុង6ខែដើមឆ្នាំ2013នេះមានចំនួន167ពាន់ដុល្លារអាមេរិកស្របពាណិជ្ជកម្មទ្វេភាគីកម្ពុជានិងប៉ាគីស្ថាននៅឆ្នាំ2011មានចំនួន16លានដុល្លារនៅឆ្នាំ2012មានចំនួន108លានដុល្លារក្នុង6ខែដើមឆ្នាំ2013នេះមានចំនួនប្រមាណជាង11លានដុល្លារ ឯកឧត្តមសុកអានបានសម្ដែងនៅការស្វាគមន៍ចំពោះការចាប់អារម្មណ៍វីដេអូរបស់ប្រទេសប៉ាគីស្ថានទៅកម្ពុជាក៏ដូចជាការបង្កើនប្រតិកម្មសេដ្ឋកិច្ចរវាងប្រទេសទាំងពីរនាព្រឹត្តិការណ៍ដដែលនេះដែរឯកឧត្តមសុកអានក៏បានអនុញ្ញាតឲ្យលោកជំទាវអាលីសនបូរ៉ូអាយកៈរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពនៃប្រទេសអូស្ត្រាលីប្រចាំប្រារព្ធនាយកម្ពុជាចុះជួបសម្ដែងការគួរសមនិងពិភាក្សាការងារផងដែរលោកជំទាវអាលីសនបូរ៉ូអា
ប្រទេសអូស្ត្រាលីបានកាត់ថមប្រមាណប្រមូលថវិកាពីប្រទេសដល់ចំនួន ប្រទេសអូស្ត្រាលីបានកាត់ថមប្រមាណប្រមូលថវិកាពីប្រទេសដល់ចំនួនដើម្បីជួយបំពេញកង្វះខាតថវិកាប្រាក់ខែសម្រាប់បុគ្គលិកភាគីជាតិផ្នែកការពង្រឹងច្បាប់នៅកម្ពុជាកន្លងមកឯកឧត្តមសុកអានបានខិតខំប្រឹងប្រែងទំនាក់ទំនងជាមួយសកលវិទ្យាល័យនៅប្រទេសអូស្ត្រាលីដើម្បីបញ្ជូនមន្ត្រីច្បាប់ 14 ប្រទេសកម្ពុជាបានចូលជាសមាជិកអង្គការពាណិជ្ជកម្មពិភពលោកនៅឆ្នាំ2014ដែលនេះអង្គការWTO តម្រូវឲ្យមានចំណេះដឹងផ្នែកច្បាប់ពាណិជ្ជកម្មស្តង់ដារអន្តរជាតិដើម្បីដោះស្រាយវិវាទផ្នែកពាណិជ្ជកម្មនៅពេលខាងមុខតែតឹងតំណាងការអភិរក្សនៅប្រាសាទអង្គរវត្តប្រទេសអូស្ត្រាលីបានជួយលើកម្រោងចាត់ចែងអភិរក្សសម្រាប់បតិកភណ្ឌនៅអង្គរវត្ត តាមរយៈអង្គការយូនីស្កូដើម្បីធ្វើការអភិវឌ្ឍនិងអភិរក្សនៅតំបន់ប្រាសាទអង្គរវត្តខេត្តសៀមរាបពាក់ព័ន្ធទៅនឹងមេដឹកនាំគណៈបកសង្គ្រោះជាតិដែលបានមកសំរួមរស់ជាមួយនឹងគណៈបកប្រជាជនកម្ពុជានោះគឺដោយសារតែលោកអស់ជំនឿលើការដឹកនាំរបស់មេបកប្រឆាំងរូបនេះ មេដឹកនាំគណៈបកសង្គ្រោះជាតិនៅខេត្តរតនគិរីចំនួន6នាក់បានចុះចូលរួមរស់ជាមួយនឹងគណៈបកប្រជាជនកម្ពុជាហើយបាទក្នុងនោះក៏មានយុវជនជាបេក្ខជនតំណាងរាស្ត្រពេញសិទ្ធិនៅខេត្តរតនគិរីរបស់គណៈបកសង្គ្រោះជាតិលោករិនកញ្ញាការប្រកាសពីការចុះចូលរបស់យុវជនគណៈបកសង្គ្រោះជាតិបានធ្វើឡើងនៅក្នុងសន្និសីទកាសែតនៅរសៀលថ្ងៃទី10ខែកញ្ញាឆ្នាំ2013នៅភោជនីយដ្ឋានសេវិនប្រៃក្នុងរាជធានីភ្នំពេញ លោករិនកញ្ញាប្រធានក្រុមការងារនិងជាបេក្ខជនតំណាងរាស្ត្រពេញសិទ្ធិនៅខេត្តរតនគិរីបានថ្លែងនៅក្នុងសន្និសីទកាសែតថាការដែលលោកសម្រេចចិត្តចេញមកពីគណៈបកសង្គ្រោះជាតិមកនៅជាមួយនឹងគណៈបកប្រជាជនកម្ពុជាដោយសារតែលោកមិនពេញចិត្តនឹងការដឹកនាំរបស់ថ្នាក់ដឹកនាំរបស់គណៈបកសង្គ្រោះជាតិដោយថ្នាក់ដឹកនាំរបស់គណៈបកនេះមានភាពលំអៀងមកលើក្រុមសមាជិកដែលធ្លាប់គ្រប់គ្រងជាច្រើនឆ្នាំមកហើយនោះ លោកបន្តថាថ្នាក់ដឹកនាំមួយចំនួនប្រព្រឹត្តអំពើអបាយមុខស្រីស្រាលបែងហើយគណៈបកមួយនេះគ្មានលទ្ធិប្រជាធិបតេយ្យពិតប្រាកដទេគឺមានតែលទ្ធិប្រជាធិបតេយ្យខ្លែងខ្លាយប៉ុណ្ណោះថ្ងៃនេះខ្ញុំសូមលើកយកនៅបញ្ហានិងហេតុផលដែលខ្ញុំបានចាក់ចេញពីគណៈបកសង្គ្រោះជាតិគឺដោយសារមូលហេតុច្រើនយ៉ាងដែលមានបញ្ហាផ្ទៃក្នុងនៅក្នុងគណៈបកសាមគ្គី ដែលមានការលំអៀងនិងមិនអព្យាក្រឹតចំពោះអ្នកតស៊ូពិតប្រាកដក្នុងគណៈបកសង្គ្រោះជាតិខ្ញុំសង្កេតឃើញថាថ្នាក់ដឹកនាំរបស់គណៈបកសង្គ្រោះជាតិមួយចំនួនធំខ្ញុំមិននិយាយទាំងអស់ទេមួយចំនួនធំមួយចំនួនធំហ្នឹងគឺទីមួយហ្នឹងគឺអបាយមុខអបាយមុខគឺស្រីស្រានិងល្បែង ស្រីស្រាល្បែងនេះខ្ញុំមិនបាច់បកស្រាយឲ្យចំថាបុគ្គលណាទេ
ព្រឹត្តិការកន្លងមកបងប្អូនប្រជាពលរដ្ឋក៏ដូចជាសហគមន៍អន្តរជាតិក៏ដឹងដែរថាស្រីសារល្បែងមានបុគ្គលណាខ្លះនៅក្នុងជួរគណៈបកសង្គ្រោះជាតិបញ្ហាទី 2 មួយទៀតនោះគឺនៅក្នុងគណៈបកសង្គ្រោះជាតិគ្មានទេលទ្ធិយន្តតៃពិតប្រាកដគ្រាន់តែជាលទ្ធិយន្តតៃខ្លែងខ្លាយនិយាយឲ្យតែគេឮទេ ហេតុអីបានខ្ញុំថាលទ្ធិប្រជាធិបតេយ្យខ្លែងខ្លាយជាក់ស្ដែងក្នុងសមាជជាតិនៃគណៈបកសង្គ្រោះជាតិប្រមាណខែមុនទៀតថ្នាក់ដឹកនាំក៏ដូចជាគណៈកម្មការយុវត្រូវបានតែងតាំងត្រូវបានដាក់ឲ្យសមាជអនុម័តគ្មានការប្រជុំគ្មានការដឹងឮអំពីប្រធានក្រុមគណៈបកតាមខេត្តនីមួយៗទេជាពិសេសខេត្តអាសនៈមកអីអញ្ចឹងគេដាក់បញ្ជីឈ្មោះមកឲ្យសមាជលើកដៃទៅសមាជចេះតែលើកដៃទៅ គណៈកម្មការយុគគណៈកម្មការយុគដាក់បញ្ជីឈ្មោះមក100នាក់ជាងអ្នកដែលត្រូវបានបែរជាអត់បានអ្នកដែលត្រូវបានអត់បានបែរជាបានអញ្ចឹងអយុធធម៌ចំពោះកម្លាំងតស៊ូពិតប្រាកដគ្នាខំតស៊ូដើម្បីមានការលើកទឹកចិត្តពីគណៈបកតស៊ូដើម្បីនឹងបានចូលរួមក្នុងការបម្រើជាតិប៉ុន្តែឱកាសគឺគ្មានទេនេះគេហៅថាលទ្ធិជាតិបតៃខ្លែងខ្លាយ នៅចំណុចមួយទៀតខ្ញុំសង្កេតឃើញគោលនយោបាយរបស់លោកសំរងស៊ីគាត់តែងតែមានគោលនយោបាយមួយតែងតែធ្វើសេចក្តីថ្លែងការណ៍មួយបង្ហាញអំពីគោលនយោបាយសងសឹករបស់គាត់គំនុំរបស់គាត់បាទអញ្ចឹងបើទីហោះថាគាត់សងសឹកអញ្ចឹងបើក្នុងករណីថាគាត់កាន់អំណាចតើការសងសឹកគាត់គាត់នឹងធ្វើរូបភាពយ៉ាងម៉េច នេះខ្ញុំមិនបាច់បកស្រាយឲ្យដឹងថាគាត់ធ្វើយ៉ាងម៉េចទេគាត់ថាពាក្យថាសងសឹកមួយយើងដឹងហើយនឹងមានបញ្ហាអីកើតឡើងនៅក្នុងប្រទេសជាតិបាទបញ្ហាសងសឹកមួយទៀតបញ្ញយុយនយោបាយរបស់គាត់គឺឬក៏ថ្នាក់ដឹកនាំនៅទីនេះតែកើតឲ្យមានជាចលនាគេហៅថាបង្កើតជាព្រឹត្តិការណ៍នយោបាយដើម្បីឲ្យឆែកកាន់តែលើកាន់តែល្អប៉ុន្តែព្រឹត្តិការណ៍នយោបាយនឹងធ្វើឲ្យប្រជាពលរដ្ឋនៅមូលដ្ឋាន បែកបាក់ជាតិបែកបាក់សាច់ញាតិនៅនឹងមូលដ្ឋានហេតុអីឲ្យតែមានរឿងអីទោះជាធៀបល្មើសហ្នឹងបាត់ល្មើសហ្នឹងធៀបផ្សំមិនគ្រប់គ្រាន់មិនមានធៀបផ្សំគ្រប់គ្រាន់ក៏គាត់ជំរុញឲ្យប្តឹងដែរអញ្ចឹងប្តឹងកាន់តែច្រើនកាន់តែល្អធ្វើឲ្យបរិយាកាសនយោបាយកាន់តែអាប់អួរធ្វើឲ្យការបោះឆ្នោតកាន់តែអាប់អួរធ្វើឲ្យប្រជាពលរដ្ឋនៅមូលដ្ឋាន នៅក្នុងភូមិមួយគ្នាប្តឹងគ្នាសួរថាតើតាពាកប្តឹងហើយគឺឈ្លោះគ្នាអីអញ្ចឹងតែឈ្លោះគ្នាមើលមុខគ្នាលែងត្រង់ហើយតែមើលមុខគ្នាលែងត្រង់មានន័យថានឹងមានបញ្ហាមានបញ្ហាអាចកើតជាអំពើហិង្សាឬក៏អាចជាបញ្ហាផ្សេងៗអញ្ចឹងនយោបាយនេះគឺខ្ញុំមិនអាចទទួលយកបានចំណុចមួយទៀតការប្រើប្រាស់យុវជនជាស្នន់យើងខ្ញុំទាំងអស់គ្នាសិតតែជាយុវជន យុវជនជាឈ្នន់គឺប្រើយុវជនយកយុវជនជាលេសយកយុវជនពាក្យយកពាក្យយុវជនឲ្យតម្លៃយុវជនតែតាមពិតយុវជនគឺឱកាសទទួលបានតិចបំផុតក្នុងការដែលសម្រាប់ព័ត៌មានជាបន្តនេះគឺឯកឧត្តមហ៊ុនម៉ាណិតនិងឯកឧត្តមកឹមសុខុនបានជួបសំណេះសម្ណាជាមួយនឹងសមាជិកបកប្រមាណជា2000នាក់នៅឃុំសូភាស្រុកស្ទឹងត្រង់ នៅព្រឹកថ្ងៃទី10ខែកក្កដាឆ្នាំ2013នេះបងប្អូនប្រជាពលរដ្ឋដែលជាសមាជិកសមាជិកាបកប្រជាជនកម្ពុជាប្រមាណជាង2000នាក់បានជួបសំណេះសំណាលជាមួយឯកឧត្តមហ៊ុនម៉ាណិតអនុប្រធានក្រុមការងារជួយសរុបស្ទឹងត្រង់និងជាប្រធានក្រុមការងារជួយឃុំព្រៃកោះឯកឧត្តមកឹមសុខុននិងក្រុមការងារដែលស្ថិតនៅក្នុងភូមិសូភាឃុំសូភាស្រុកស្ទឹងត្រង់ខេត្តកំពង់ចាម ឯកឧត្តមហ៊ុនម៉ាណិតបានថ្លែងទៅកាន់សមាជិកសមាជិកាបកទាំងអស់ដែលបានមកជួបជុំគ្នានៅថ្ងៃនេះជាពិសេសអរគុណចំពោះបងប្អូនប្រជាពលរដ្ឋទាំងអស់ដែលគាំទ្រស្រឡាញ់និងទុកចិត្តចំពោះគណៈបកប្រជាជនហើយឯកឧត្តមបានអំពាវនាវសូមឲ្យបងប្អូនទៅបោះឆ្នោតឲ្យបានគ្រប់គ្រប់គ្នានៅថ្ងៃទី23ខែកក្កដាឆ្នាំ2013ខាងមុខនេះក្រោយពីបានបញ្ចប់ការសំណេះសំណាលរបស់ឯកឧត្តមហ៊ុនម៉ាណិតឯកឧត្តមកឹមសុខុនដែលជាប្
sốc tổng. Pì xâm nạ xâm đại cả một hát xe nạp bà đầy đi chỗ hôn xa nì dù rạch thầm mần trấy.
ដោយអាយដាមបានលើកឡើងថាសម្ដេចតេជោសែនតែងតែគិតគូរដល់សុខទុក្ខប្រជាពលរដ្ឋអភិវឌ្ឍប្រទេសដើម្បីប្រជាពលរដ្ឋហើយថ្ងៃនេះអាយដាមសប្បាយចិត្តបំផុតដែលបានមកជួបជុំបងប្អូនប្រជាពលរដ្ឋដែលពោពេញទៅដោយស្នាមញញឹមព្រោះជីវភាពរបស់ពួកគាត់មានលក្ខណៈធូរធារហើយធ្វើដំណើរពីភ្នំពេញមកកាន់ទីនេះដោយភាពងាយស្រួលព្រោះប្រព័ន្ធគមនាគមន៍មានលក្ខណៈងាយស្រួលសម្រាប់បងប្អូនធ្វើដំណើរ ហើយអាយដាមបានបញ្ជាក់ទីថាថ្ងៃនេះអាយដាមសប្បាយចិត្តណាស់ដែលបានមកចូលរួមបម្រើផលប្រយោជន៍បងប្អូនប្រជាពលរដ្ឋនិងប្រទេសជាមួយនឹងគណៈបកប្រជាជនកម្ពុជាព័ត៌មានជាបន្តគឺស្ដីពីសញ្ញាវិជ្ជមាននៃកម្មសេដ្ឋកិច្ចនៅកម្ពុជានិងការជឿទុកចិត្តក្នុងពេលអនាគត រដ្ឋាភិបាលកម្ពុជាសម្រាប់នីតិការទី4នៃរដ្ឋសភាបានធ្វើឲ្យសម្រេចជោគជ័យនៅលើវិស័យទាំងឡាយទាំងវិស័យសេដ្ឋកិច្ចនយោបាយការទូតសង្គមកិច្ចនិងការអភិវឌ្ឍដទៃទៀតជាច្រើនដែលឆ្លុះបញ្ចាំងឲ្យឃើញថាដឹកនាំអាណត្តិទី4កន្លងទៅនេះក្រុមការដឹកនាំរបស់សម្ដេចតេជោហ៊ុនសែនជានាយករដ្ឋមន្ត្រីមិនត្រឹមតែជួយឲ្យប្រទេសកម្ពុជានិងប្រជាជនកម្ពុជាទាំងមូលអាចរក្សាបាននូវសមត្ថភាពទាំងឡាយដែលសម្រេចបានដោយលំ
ជាអភិវឌ្ឍវឌ្ឍនភាពនិងវិបលភាពនៅឆ្នាំ2013នេះ ជាស្ដែងយើងមើលឃើញថាក្នុងរយៈពេល4ខែដើមឆ្នាំនេះកំណើននៃវិស័យទេសចរមានភ្ញៀវចូលមកទស្សនាកម្ពុជាចិត្តមួយលាន5សែននាក់កើនដល់7%ដោយសញ្ញា13%ធៀបនឹងរយៈពេលដូចគ្នាឆ្នាំ2012ហើយសង្ឃឹមថាក្នុងឆ្នាំ2013នេះភ្ញៀវទេសចរនឹងកើនឡើងដល់3លាន5សែននាក់និងឈានដល់5លាននាក់នៅឆ្នាំ2015 ការនាំចេញអង្ករក្នុងរយៈពេល5ខែដើមឆ្នាំ2013នេះមានបរិមាណ1,146,800តោនបើប្រៀបធៀបនឹងប្រាំខែដើមឆ្នាំ2012ឃើញថាមានការកើនឡើងប្រមាណ 160% ចំណូលពន្ធដារក៏ត្រឹមខែមិថុនាឆ្នាំ2013ប្រមូលបានប្រាក់ចំណូល 470ដុល្លារអាមេរិកស្មើនឹង 50%នៃគោលដៅកំណត់ក្នុងច្បាប់ហិរញ្ញវត្ថុឆ្នាំ2013ដែលឡាយចំណូលពន្ធគយក្រាន់តែនៅក្នុងខែមិថុនាប្រមូលបានចំនួន81លានដុល្លារបានកើនឡើងប្រមាណជាង9%បើប្រៀបធៀបនឹងខែមិថុនាឆ្នាំ2012ដែលឡាយប្រាក់ពន្ធនិងអាករជាបន្ទុករដ្ឋក្នុងខែមិថុនានេះមានកំណើន 6%ក្នុងនោះថាវិការរដ្ឋមានកំណើនពីកណ្ដាលសញ្ញា4%និងថាវិការរដ្ឋនីតិខេត្តបានកើនឡើង15%ដោយសញ្ញា8%រីរដ្ឋាភិបាលកម្ពុជានៅតែមានសុទ្ធិធនិយមយ៉ាងមុតមមថានៅឆ្នាំ2013នេះកំណើនសេដ្ឋកិច្ចកម្ពុជានៅរសាបបានក្នុងរង្វង់7%ដោយការរំពឹងទុកនៅក្នុងនីតិការទី4នៃរដ្ឋសភារីរដ្ឋាភិបាលបានប្រឈមនឹងផលវិបាកធំធំបណ្ដាមកពីវិបត្តិសេដ្ឋកិច្ចនិងហិរញ្ញវត្ថុសកលលោកគ្រោះធម្មជាតិដ៏ធ្ងន់ធ
ហើយបានងើបចេញផុតពីឥទ្ធិពលនៃវិបត្តិសកលលោកយ៉ាងរហ័សហើយសម្រេចបានកំណត់ខ្ពស់ឡើងវិញនិងកំពុងមានភាពរឹងមាំឆ្លងតាមសមត្ថផលដ៏ថ្លៃថ្លាទាំងអស់នេះបានបញ្ជាក់ថាកម្ពុជាបាននឹងកំពុងធ្វើដំណើរទៅមុខតាមទិសដៅដ៏ត្រឹមត្រូវហើយកាន់តែពង្រីកបាននូវភាពអំណោយផលដល់ប្រជាជនយើងបន្តឈានទៅសម្រេចជោគជ័យកាន់តែធំធេងថែមទៀតក្នុងការកសាងនិងការពារមាតុភូមិ ដោយមើលឃើញនៅការដឹកនាំដ៏ត្រឹមត្រូវរបស់រដ្ឋាភិបាលកម្ពុជានិងការឈានឡើងយ៉ាងឆាប់រហ័សរបស់មេតភូមិកម្ពុជាឆ្ពោះទៅការអភិវឌ្ឍនិងដែលមានការជឿជាក់ទៅលើភាពរឹងមាំរបស់ប្រមុខរដ្ឋាភិបាលកម្ពុជាបើទោះបីជាក្នុងដំណាក់កាលនេះកម្ពុជាកំពុងតែរៀបចំការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រសម្រាប់អាណត្តិទី5នៃរដ្ឋសភាក៏ដោយ ក៏បណ្ដាប្រទេសជាមិត្តនានាអង្គការអន្តរជាតិនានាព្រមទាំងដៃគូសហប្រតិបត្តិការជាច្រើនទៀតនៅតែបន្តជួយជ្រោមជ្រែងនិងសហការជាមួយរដ្ឋាភិបាលរបស់សម្តេចតេជោហ៊ុនសែនប្រកបដោយជំនឿទុកចិត្តយ៉ាងមុតមាំបំផុតជាក់ស្ដែងនៅថ្ងៃទី10ខែកក្កដាឆ្នាំ2018នេះមានការចុះហត្ថលេខារវាងឯកឧត្តមហៅដំហងអបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិជាមួយឯកឧត្តមគីមហានស៊ូឯកអគ្គរដ្ឋទ
ជូនដល់រដ្ឋាភិបាលកម្ពុជាសម្រាប់ឆ្នាំ 2013-2016 ដើម្បីអនុវត្តគម្រោងចំនួន 4
ពីធានីប្រវត្តិត្រូវក្រុមអត្តបទ័យភាពដល់ខ្ពង់ខ្ពស់របស់សម្ដេចអគ្គមហាសេនាប្រដីជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជារាជាណាចក្រកម្ពុជាគម្រោងចំនួន 4 រួមមានទី 1 គឺគម្រោងធ្វើឲ្យប្រសើរឡើងនៅកំណត់ផ្លូវជាតិលេខ 2និងផ្លូវជាតិលេខ21ទី 2គម្រោងធ្វើឲ្យប្រសើរឡើងនៅកំណត់ផ្លូវជាតិលេខ 48ទី 3គម្រោងអភិវឌ្ឍទំនប់ពហុបំណងស្ទឹងដូនត្រីខេត្តបាត់ដំបងនិងខេត្តពោធិ៍សាត់ នឹងទី 4គឺគម្រោងកែលម្អផ្លូវចំណបត់ជំហានទី 2នៅខេត្តចំនួន 9នេះពេលអនាគតនៅមានគម្រោងអភិវឌ្ឍធំធំជាច្រើនទៀតដែលត្រូវធ្វើឲ្យសម្រេចក្នុងក្របខ័ណ្ឌទូទាំងប្រទេសប្រជាជនកម្ពុជាសង្ឃឹមយ៉ាងមុតមាំថាក្រុមការដឹកនាំដ៏ឆ្លៀវវៃរបស់សម្តេចតេជោហ៊ុនសែនជានាយករដ្ឋមន្ត្រីគម្រោងនៃការអភិវឌ្ឍទាំងអស់នេះនឹងត្រូវធ្វើឲ្យសម្រេចជារូបរាងយ៉ាងពិតប្រាកដពីព្រោះទាំងប្រជាជនកម្ពុជាទាំងសហគ
ប៊ុនហៀងអគ្គមេបញ្ជាការរងនៃកងចិត្តពលខេមរៈភូមិន្ទបានអញ្ជើញជាអធិបតីភាពពិធីបិទវគ្គវឿនបណ្ដុះបណ្ដាលកំភ្លើងធំចំនួនទី2របស់បញ្ជាការដ្ឋានកំភ្លើងធំអគ្គបញ្ជាការតាមរបាយការណ៍របស់អាយរ៉ាមម៉ាដាមសនីអៃណូបរតនានីរងសេនាធិការចម្រុះនិងជាមេបញ្ជាការនៃបញ្ជាការដ្ឋានកំភ្លើងធំអគ្គបញ្ជាការបានដឹងថាអនុវត្តតាមសច្ចាប័នរបស់អគ្គបញ្ជាការស្ដីពីការវគ្គវឿនបណ្ដុះបណ្ដាលដល់នីតិហិនរងជំនាញ
GPS nâng vi sạc cầm. Chúng nên ai kết tế cầm phương thông miền ủng bộ cò vò về ảnh sơ bà sạc bí vật, cây càng ti tăng bình chiếc bánh nâng chất vị thị. Đã miền cầm sạc xa cà rây trong nguồn mùi rối nẹ chia thị hiện rộng khăn bình chí các ra thanh cầm phương thông. Chỉ là tập hồn bình chọc vẹn tập tuôn bàn cầm sạc xa cà rây phù kè mà phải bày nẹ, có rôn bà xàm sạc bí nẹ xâm nông bố xài sạc bạp nẹ. Ai đâm hình môn hiếng bàn vi đâm lại khắp bù, nâng còn sổ sao chung bù ní thị hiện chia cầm sạc xa cà rây tình ọ, để bàn dọc chất tục đạn riêng sâu rồi hôn tập tuôn bàn lát tập hồn lọ ní bởi ní. Ai đâm bàn lực lăng tha, rì rõ tháp bí bàn ní tì càng tì buồn này rọt sập hìa, bàn bình tò kết khắc khóng prân prang giang bình tùm hấn khi nông cú đai bùng răng thêm tiền. Cư cá có sang chia chung hiến nơi sân cung Campuchia muối, miền sân tiệp hiệp sở thê rệp hiệp, nơi chỗ bái sân tiệp sọc nâng sân đập thân hợp sân cung chùn bởi chi bởi oán. Miền cá áp hiệp vọt bởi cọp đòi chê rệp hiệp nâng sân mạ thỏa, chung mùi nâng cá bởi cánh chọp giang mương mặt, nơi cô lạc là thịp bởi chi thấp bởi tay sở rệp bởi hụt bạc, cá cổ rụp sật nâng sạch đầy thay thân hộ rộng bằng đồ chiệt. Sân cung muối miền cao xì cá bởi sạp chọp khía, nâng trợ bán bùng răng đám bầy thị niệt thả. Rồi chí chôn Campuchia, miền bà thò chơi chơi, nâng ả rìa thò dụ ông vay, miền chì bụi bụi nơi bà cọp đòi sốc đồng rùm nế, tèn khăn nông rùng vùng cửu xa nâng sân cung chết. Ai đọc bàn bàm nhá đòi ni tì hiên nâng bộ tì hiên trời xa mơ kì khní ai kì phép tây khăn nông nâng cổ rụp nơi cổ rộng vị này nâng lạc khăn tì cạ tu tây rồi bỏ con dự tập bộ lạc khám rạp phù mấn. Bần tò kà dốc chất tục đạn ảnh vọt nơi cố nơi dô bài chi chốt xa. Khi nông kà phùng rừng priếp kà phì chiệt, rồi bỏ còn chất tập bố lúc hàm bà phùng mấn. Nâng ảnh vọt ở bàn kích chóp kích chuôn tam ảnh sát đọc phung phù. Rồi bỏ bà mốc rì ở rọt hạp hi bá, tiền không bị xài dô thịa nơi dô bài ca tụt. Nâng bông cân tùm nét tùm nông xa hạ bà tì bạc ca lọ lực cực bị xài cho mùi bà tì chất khẳng. Bà khai đồng bàn phùng đàn chia đồng bàn mất tập hiệp, sân tập hiệp, s Chúng rừng cả vật vấn còn cầm lăng tiền kháng trong nét đẳng trong nét phớ này vị trí xa phía xa bởi tế. Chế bà bà cử rừng bà chế kế tế ở bàn xóm xa rộp có đối chí dụt vị thí bởi dốt ở xóm chí còn chất tập bộ lạc khám rạp phù mệnh. Nước nông cả nữ ai đồng hình bình hiến, bàn bà khôn vị nhiệm bàn bàn đó là khám sạc xa cả rầy nâng bàm bẹc cử rừng ế sở dạ dù, nâng bà đó là bàn xa xa nâng lý khật xa xa, đó là ní tỷ hiện đề miền xa đầy lõ Nâng bàn nôm dốc xong phí rạp bởi kênh bởi xong phạm phí ổng, nâng sbiêng hà xong phí rạp còn tốm rồi bỏ ạ kẹp mê bình chí ká ủ bật thông sạc khá cám, nâng ủ bật thông bằng chìa gà rạch thanh cầm phương lương thông phong đại. Bộ đồng minh sẽ tạo cách nâng khăn nông bình ý cư nâng dễ ông phí đâm rơ ca tiếp xa ông có rộp bỏ Campuchia nâng sở đồng rơi cư miên cầm rật khắp bùa. ประเทศกัมพูชาเจียประเทศกาสิกรรมไฮสเตอร์ตายแปดสเปรย์ในประชาชนประกอบระบบหรือภายในกาสิกรรมเจียปิเซ่ประเทศกัมสเตอร์นิตามัดดอง
ដោយឆ្នាំការសម្រេចបានបូលៀនតោនសម្រាប់ការនាំចេញនាឆ្នាំ2015គឺមានន័យថាផ្ដល់នូវកំណើនផលទុនសរុបជាតិឲ្យកាន់តែធំថែមទៀតនិងរួមផ្ដល់ចំណូលកាន់តែខ្ពស់ដល់ប្រជាជនខ្មែរព្រោះថាស្រូវផលិតឡើងដោយកសិករ ជាស្ដែងក្នុងរយៈពេល1ឆ្នាំ2012ការនាំចេញអង្គរសរីរាង្គមានការកើនឡើងខ្ពស់បើប្រៀបធៀបនឹងរយៈពេល២ឆ្នាំ2012កន្លងទៅប្រធានអង្គការសេដាលោកយ៉ងសង្កូម៉ាបានដឹងថាអង្គរសរីរាង្គត្រូវបាននាំចេញយ៉ាងច្រើនរហូតដល់10តោនទៅនៅក្នុងរយៈពេល6ខែឆ្នាំ2012ហើយបើប្រៀបធៀបនឹងរយៈពេលដូចគ្នាក្នុងឆ្នាំ2012ទាំងមូលមានតែ5កុងតឺន័រប៉ុណ្ណោះកំណើននេះគឺមានតម្រូវការកម្រិតខ្ពស់នៅលើទីផ្សារសរុបអាមេរិក លោកបានដឹងទៀតថាបច្ចុប្បន្នអង្គការសេដាក៏បានជំរុញឱ្យកសិករផលិតស្រូវសរីរាង្គឲ្យកាន់តែច្រើនថែមទៀតសម្រាប់ផលិតអង្គរនាំចេញទៅកាន់ទីផ្សារក្រៅប្រទេសអង្គរសរីរាង្គនេះត្រូវបានលក់ក្នុងតម្លៃ1,200ដុល្លារសម្រាប់អង្គរសំរិទ្ធនិង1,600ដុល្លារសម្រាប់អង្គរសំរោគដោយមួយកុងទីន័រមានអង្គរចំនួន20តោន តាមការសិក្សារបស់សេដាឬឃើញថាការដាំដុះស្រូវសរីរាង្គដោយមិនប្រើគីមីបានទទួលផលខ្ពស់ជាងការដាំដុះស្រូវតាមបែបផ្សេងៗទៀតហើយរបាយការណ៍នោះបានបង្ហាញថាកសិករផលិតស្រូវសរីរាង្គទទួលបានទិន្នផលរហូតដល់2តោន70គីឡូក្រាមក្នុងមួយហិកតាចំណែកឯការដាំដុះតាមប្រមូលបបកម្មទទួលបានចំនួន2តោន30 ចំណែកឯការដាំដុះតាមទម្លាប់ទទួលបានទិន្នផលត្រឹមតែ1តោន60តែប៉ុណ្ណោះ សូមជម្រាបផងដែរថាបើយើងប្រៀបធៀបទៅនឹងវិស័យដទៃពីវិស័យកសិកម្មជាពិសេសគឺផ្នែកផលិតកម្មស្រូវនៅអង្គរគឺផ្ដល់ផលប្រយោជន៍ផ្ទាល់ជាងគេទៅដល់ប្រជាជនខ្មែរព្រោះអ្នកដែលពាក់ព័ន្ធនៅក្នុងខ្សែសង្វាក់វិស័យនេះធំជាងគេគឺកសិករខ្មែររួមម៉ាស៊ីនខ្មែរក្រុមហ៊ុននាំចេញក៏ខ្មែរហើយចំណូលដែលបានពីវិស័យនេះគឺវិលត្រឡប់ចូលប្រទេសស្ទើរតែទាំងស្រុងតែម្ដង តែផ្ទុយទៅវិញវិស័យមួយចំនួនភោគផលនៃចំណូល1%គឺមិនដល់ប្រជាជនខ្មែរទេគឺបានទៅក្រុមហ៊ុនបរទេសនិងភោគផលវិលត្រឡប់ទៅក្រៅប្រទេសវិញព័ត៌មានក្នុងប្រទេសដែលលោកស្រីនេះកញ្ញាទឹមនឹងបានទស្សនានៅពេលនេះចាប់តាំងពីនេះជាបន្តសូមអញ្ជើញទស្សនាព័ត៌មានអន្តរជាតិ